ឯកឧត្តមអូដំស្នៃឯកហ៊ុនម៉ាណែតអញ្ជើញចូលជួបសម្ដែងការគួសមជាមួយនឹងរដ្ឋមន្ត្រីការបរទេសឥណ្ឌាស្នាក្រែនវីយូជឿជាក់លើទេពកោសល្យបទធីតារបស់អស់លោកអ្នកឯកឧត្តមស្នៃឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងតបជើងគោកបានអញ្ជើញចូលជួបសម្ដែងការគួសមជាមួយនឹងឯកឧត្តមសុប្រាម៉ានៀមចែសង្ការរដ្ឋមន្ត្រីការបរទេសនៃសាធារណរដ្ឋឥណ្ឌាខណៈដែលលោក អូដំស្នៃកំពុងដឹកនាំគណៈប្រតិភូជាន់ខ្ពស់កងតបជើងគោកនៃកងយុទ្ធពលខេមរៈភូមិន្ទក្នុងដំណើរបំពេញទស្សនកិច្ចផ្លូវការនៅរដ្ឋធានីយូដេលីសាធារណរដ្ឋឥណ្ឌាក្នុងជំនួបនេះឯកឧត្តមសុប្រាម៉ានៀមចែសង្ការបានជម្រាបជូនឯកឧត្តមហ៊ុនម៉ាណែតអំពីការទន្ទឹងរង់ចាំដំណើរទស្សនកិច្ចនេះជាយូរមកហើយដែលជាទស្សនកិច្ចផ្លូវការលើកដំបូងបង្អស់របស់មេបញ្ជាការកងតបជើងគោកកម្ពុជាមកកាន់ សាធារណរដ្ឋឥណ្ឌានឹងបានកត់សម្គាល់ដោយការពេញចិត្តចំពោះវឌ្ឍនភាពនៃកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរព្រមជាមួយនឹងការគូសបញ្ជាក់អំពីការបដិញ្ញាចិត្តរបស់ប្រទេសឥណ្ឌាក្នុងការបន្តពង្រឹងនិងពង្រីកទំនាក់ទំនងជាមួយប្រទេសកម្ពុជាដែលជាដៃគូដ៏ល្អរបស់ឥណ្ឌាទាំងក្នុងក្របខ័ណ្ឌទ្វេភាគីនិងពហុភាគីដើម្បីផលប្រយោជន៍ទៅវិញទៅមកក៏ដូចជាដើម្បីសន្តិភាពស្ថិរភាពនឹងការ អភិវឌ្ឍនៅក្នុងតំបន់ជាការឆ្លើយតបឧត្តមស្នងឯកហ៊ុនម៉ាណែតបានធ្វើការវាយតម្លៃខ្ពស់ចំពោះចំណងសាមគ្គីភាពមិត្តភាពការជឿទុកចិត្តគ្នានិងកិច្ចសហប្រតិបត្តិការល្អរវាងប្រទេសទាំងពីរកម្ពុជាឥណ្ឌាតាំងពីអតីតកាលរហូតមកដល់បច្ចុប្បន្នជាពិសេសក្នុងក្របខ័ណ្ឌកលតិសៈដែលកម្ពុជាជួបប្រទះការលំបាកនិងដោយបានបញ្ជាក់ផងដែរអំពីការឯកភាពលើទិសដៅនៃការភ្ជាប់ទំនាក់ទំនងឲ្យបាន ត្រូវវិស័យបន្ថែមទៀតសម្រាប់ពេលខាងមុខលោកឧត្តមស្នងឯកក៏បានយកឱកាសនេះថ្លែងអំណរគុណចំពោះប្រទេសឥណ្ឌាដែលបានគាំទ្រភាពជាប្រធានអាស៊ានរបស់កម្ពុជាកាលពីឆ្នាំ2022កន្លងទៅរួមទាំងវិធានការនានាដែលកម្ពុជាបានខិតខំអនុវត្តដើម្បីចូលរួមចំណែកដោះស្រាយវិបត្តិនៅក្នុងប្រទេសមីយ៉ាន់ម៉ា ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនត្រែងវីយូសាលារៀនត្រែងវីយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនត្រែងវីយូមានបញ្ចុះតម្លៃ10%ទៅដល់30%មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះចូលរៀននៅសាលារៀនត្រែ
0708438439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ0784383439សូមអរគុណ។